បងប្អូនប្រហែលជាឃើញហើយខ្ញុំក្រោយពីទទួលភារកិច្ចការតែងតាំងជានាយករដ្ឋមន្ត្រីហើយរៀបចំរដ្ឋាភិបាលថ្មីការងារបន្ទាន់ដែលយើងត្រូវធ្វើមានច្រើនចំណុចតែអាចចាប់ដើមធ្វើរៀបក្បាលម៉ាស៊ីនរដ្ឋាភិបាលដាក់ចេញគោលនយោបាយដែលត្រូវធ្វើបន្ទាន់នៅក្នុងឆ្នាំ2023នៅគោលនយោបាយដែលត្រូវធ្វើបន្តទៀតរយៈពេល2ឆ្នាំសម្រាប់ក្រសួងការងារនឹងរហូតមួយឆ្នាំនេះក្រៅពីនោះក៏មានកិច្ចការងារអន្តរជាតិដែលត្រូវធ្វើហើយពីថ្ងៃ4រហូតដល់ថ្ងៃម្សិលមិញនេះខ្ញុំបានចេញទៅប្រជុំនៅហ្សាកាតាប្រជុំដំបូងគឺប្រជុំថ្នាក់ដឹកនាំប្រជុំកំពូលអាស៊ានហើយនឹងប្រជុំពាក់ព័ន្ធផ្សេងៗទៀតដែលមានអាស៊ីបូព៌ាដឹកថ្នាក់ដឹកនាំមហាអំណាចច្រើនដែលកម្ពុជាឆ្នាំទៅក្រោមការដឹកនាំរបស់សម្ដេចបានធ្វើម្ចាស់ផ្ទះយ៉ាងជោគជ័យឆ្នាំនេះឥណ្ឌូនេស៊ីជាប្រធានបាទហើយខ្ញុំឃើញថាមានការធ្វើអត្ថាធិប្បាយច្រើនណាស់ពាក់ព័ន្ធទៅនឹងទស្សនកិច្ចរបស់ខ្ញុំហើយខ្ញុំសូមអរគុណទៅដល់ប្រជាពលរដ្ឋទូទាំងប្រទេសទាំងក្នុងក៏ដូចជាមិត្តនៅតាមបរទេសជាដួនតាមសារព័ត៌មានដែលបានវាយតម្លៃខ្ពស់ទៅលើសមិទ្ធផលនៃទស្សនកិច្ចសមិទ្ធផលដែលខ្ញុំទៅធ្វើនេះមិនមែនជាសមិទ្ធផលសម្រាប់ខ្ញុំទេគឺជាសមិទ្ធផលសម្រាប់កម្ពុជាព្រោះខ្ញុំទៅក្នុងនាមជានាយករដ្ឋមន្ត្រីនៃកម្ពុជាក្នុងនាមជាប្រមុខនិងជាតំណាងជាន់ខ្ពស់របស់ប្រជាជនកម្ពុជាអញ្ចឹងអ្វីដែលសមិទ្ធផលបាននេះគឺសម្រាប់ប្រជាជនខ្មែរយើងទាំងអស់សម្រាប់ប្រទេសជាតិយើងតែប៉ុណ្ណោះហើយយើងបានទទួលនូវការគាំទ្រនិងការស្វាគមន៍យ៉ាងកក់ក្តៅពីបណ្ដាប្រទេសទាំងអស់នៅលើពិភពលោកដែលចូលរួមនៅក្នុងទីនេះនៅក្នុងកិច្ចប្រជុំនៅទីនោះទាំងមហាអំណាចអាមេរិកជប៉ុនចិនអូស្ត្រាលីយើងបានជួបនេះកន្លែងខ្លះយើងបានជួបទ្វេភាគីកន្លែងខ្លះយើងអត់មានពេលយើងជួបនិយាយគ្នាតិចប្រជុំនេះគឺខ្ញុំចូលប្រជុំដំបូងខ្ញុំធ្លាប់ទៅធ្វើប្រជុំមេជើងគោកជាងធ្លាប់ប្រជុំមេជើងគោកអាស៊ានតែអាចារ្យបារម្ភប្រជុំកំពូលនេះគឺថាប្រជុំរហូតដល់ថ្នាក់មេដឹកនាំអត់បាយខ្ញុំទៅស្រក់មួយគីឡូខ្លះបងប្អូនឃើញ Facebook ឃើញខ្ញុំទៅអីគេទទួលមានសិទ្ធិម៉ូតូប៉ូលីស5ឡានអីក្បួនច្រើនចូលទៅក្នុងមានរៀបចំរៀងសាយផតអីមានលបាំអីតាមពិតទាំងខ្ញុំទាំងមេដឹកនាំច្រើនណាស់កន្លែងខ្លះធ្វើការអត់បាយព្រោះប្រទេសទៅច្រើនគ្រាន់តែប្រជុំយើងនៅក្នុងផ្លូវការក្របខ័ណ្ឌអាស៊ានបូកជាមួយនឹងប្រជុំជាមួយប្រទេសមហាអំណាចនៅក្នុងក្របខ័ណ្ឌដែលយើងឃើញតាម Facebook អង្គុយតុកមូលហ្នឹងវា6ទៅ10ក្រៅពីហ្នឹងប្រទេសមួយមួយឆ្លៀតជួបទ្វេភាគីឲ្យតែគេឲ្យសម្រាប់10នាទីរត់ទៅហៅកតុបជួបគ្នាបាទពេលខ្លះគេឲ្យសម្រាប់បាយថ្ងៃត្រង់មាន40នាទីគ្រាន់តែទៅជួបគ្នាហ្នឹងអស់ជាងកន្លះម៉ោងកន្លែងអ្នកខ្លះជួបដល់40នាទីខ្ញុំ2ថ្ងៃមុនអត់បាយគ្រាន់តែទៅដាក់ជួបហើយទៅដល់អង្គុយប៉ាប់មិនតែគេចេញមកហូបគេថាបងដល់ពេលទៅថតរូបហើយចប់បាត់ទៀតនេះអញ្ចឹងបានសួរថាតាឯកឧត្តមហ៊ុនម៉ាណែតទៅនឹងទៅធ្វើអីមេដឹកនាំប្រទេសមួយមួយទៅចូលប្រជុំនឹងពីមុនសម្ដេចតែចូលទៅប្រជុំរដល់នឹងធ្វើអីទៅគ្រាន់តែថាធ្វើការងារបរិຫານរូបភាពលៀបពាក់ស្អាតចូលរួមថតរូបនោះទេអត់ទេអានឹងគឺជាការងារបន្ទាប់ប្រសមការងារការទូតផ្លូវការប៉ុន្តែសាច់រឿងថ្នាក់ដឹកនាំប្រទេសនីមួយមួយរួមទាំងខ្ញុំដែលជាតំណាងកម្ពុជាយើងទៅនេះគឺមិនមែនទៅដើម្បីសំដែងសំញែកនោះទេប៉ុន្តែទៅធ្វើការងារសំខាន់ដើម្បីប្រទេសជាតិហើយការងារធំ3ដែលខ្ញុំធ្វើក្នុងពេលតែមួយហើយប្រទេសណាក់ដឹកនាំផ្សេងទៀតដូចគ្នាទី1គឺការងារការទូតក្នុងនាមជាប្រមុខរាជរដ្ឋាភិបាលកម្ពុជាហើយជាពិសេសក្នុងនាមជានាយករដ្ឋមន្ត្រីថ្មីរបស់កម្ពុជាដំណើរទស្សនកិច្ចលើកទី1របស់ខ្ញុំនេះគឺនៅក្នុងចំពេលដែលមានកិច្ចប្រជុំសំខាន់របស់អាស៊ានគឺប្រជុំកំពូលអាស៊ានដែលមានថ្នាក់ដឹកនាំអាស៊ានទាំងអស់ចូលរួមបូកជាមួយនឹងថ្នាក់ដឹកនាំដែលថាយើងប្រជុំបូក3ប្រជុំជាមួយប្រទេសមហាអំណាចមួយមួយប្រជុំអាស៊ានបូព៌ាដែលមានថ្នាក់ដឹកនាំមហាអំណាចទៅទីដើម្បីភ្ជាប់នៅទំនាក់ទំនងនិងបន្តនៅទំនាក់ទំនងការទូតមានអត្ថាធិប្បាយខ្លះថាខ្ញុំទៅនឹងខុសច្បាប់ខ្ញុំទៅនឹងគេអត់ទទួលខ្ញុំមិនដឹងគេមើលមិនទេគ្រាន់តែឡានដាក់ទុងជ័យហើយនឹងក្បួនគេទទួលចុះលើកប៉ោះកងកិត្តិយសខ្ញុំមិនដឹងគេថាម៉េចទេបាទអត់មានពីណាមួយហៅខ្ញុំជាតំណាងមិនរដ្ឋាភិបាលទេភូមិមាគេអញ្ជើញតំណាងមិននយោបាយត
តែកម្ពុជាគឺគេទទួលស្គាល់ហើយគេហៅពេញវត្តខ្ញុំជួបជាមួយនឹងប្រធានាធិបតីនយោបាយរដ្ឋត្រីចិនជួបជាមួយនឹងអនុប្រធានាធិបតីអាមេរិកជួបជាមួយនឹងប្រធានាធិបតីឥណ្ឌានយោបាយរដ្ឋត្រីឥណ្ឌាជួបជាមួយនឹងនយោបាយរដ្ឋត្រីអូស្ត្រាលីជួបទាំងអស់អត់មានពីណាហៅខ្ញុំហើយខ្ញុំអង្គុយនៅក្នុងកៅអីដែលហៅដែលតំណាងគេហៅថានយោបាយរដ្ឋមន្ត្រីរបស់កម្ពុជាអញ្ចឹងការងារការទូតគឺស្មើមុខស្មើមាត់ក្នុងនាមជាប្រទេសអធិបតេយ្យភាពមួយមិនថាប្រទេសធំប្រទេសតូចគឺតំណាងកិច្ចការងារទំនាក់ទំនងការទូតនេះគឺយើងធ្វើកិច្ចការងារនេះពហុភាគីគឺគ្រប់គ្នាទទួលស្គាល់កម្ពុជាស្មើមុខស្មើមាត់អត់មានរៀបចំកៅអីឲ្យកម្ពុជានៅកតុយរបួយអីគេគឺតុកមូលយើងហៅថាតុកជ្រុងចុះប៉ុន្តែស្មើភាពគ្នានេះហើយគឺគីងារការទូតដែលត្រូវបញ្ជាក់ថាកម្ពុជាទោះបីជាមានរដ្ឋាភិបាលផ្លាស់ប្ដូរក៏ដោយប៉ុន្តែកម្រិតការទូតរបស់កម្ពុជានៅតែដដែលគឺស្មើភាពជាមួយប្រទេសទាំងអស់ទី2គឺជួបទ្វេភាគីដើម្បីបញ្ជាក់នៅទំនាក់ទំនងជាមួយប្រទេសជិតខាងជួបជាមួយប្រទេសក្នុងក្របខ័ណ្ឌអាស៊ានប្រទេសយើងចង់ជួបទាំងអស់ប៉ុន្តែអត់មានប្រទេសណាមួយអាចជួបបានទាំងអស់ទេសំបីតែអាមេរិកសំបីតែមានតែឥណ្ឌូនេស៊ីមួយគត់ដែលគាត់ជាម្ចាស់ផ្ទះអាចជួបជាមួយគ្រប់គ្នាទាំងអស់ក្រៅពីនឹងរហូតពេលជួបបាទពេលខ្លះជួបឈរជួបអាពេលរងចាំចូលប្រជុំមួយទៀតជជែកគ្នានឹងព្រោះអត់មានម៉ោងសម្រាប់ទៅអង្គុយអត់មានបន្ទប់សម្រាប់ជួបគ្នាពីគេបាទជួបនិយាយគ្នាពេលខ្លះខ្ញុំចរចាជាមួយប្រទេសខ្លះនៅអង្គុយចាំគេហៅចូលបន្ទប់ផឹកតែបាទខ្ញុំចរចាជាមួយប្រធានាធិបតីឥណ្ឌូនេស៊ីរឿងកសិកម្មផ្សេងហើយពេលខ្លះជជែកជាមួយគាត់រឿងបើកជើងជាងហោះឲ្យផ្សេងផ្សេងពេលឈរចាំទៅចូលបន្ទប់យើងទទួលការងារនេះគឺបញ្ជាក់ចំហការទូតជាមួយបណ្ដាប្រទេសទាំងអស់ហើយថែមទាំងនោះមិនមែនតែត្រឹមតែរក្សាការទូតអត់មានប្រទេសណាដែលក្រោយពីរដ្ឋាភិបាលថ្មីនេះផ្ដាច់ចំណងការទូតជាមួយកម្ពុជាទេចំពោះអ្នកវិភាគអីផ្សេងផ្សេងដែលអង្គុយនៅក្នុងបន្ទប់នៅក្រៅប្រទេសរាប់ពាន់គីឡូថាម៉េចថាចុះប៉ុន្តែចង់បញ្ជាក់សម្រាប់ប្រជាពលរដ្ឋរបស់យើងថាកម្ពុជាមានរាជរដ្ឋាភិបាលថ្មីដែលកើតចេញពីការបោះឆ្នោតដែលប្រជាពលរដ្ឋភ្លុកទឹកភ្លុកដីជាង 82.30% 6លានអ្នកជាងបោះឆ្នោតគាំទ្រគណៈបព្វជិជនកម្ពុជាបង្កើតរាជរដ្ឋាភិបាលស្របតាមរដ្ឋធម្មនុញ្ញគឺត្រូវបានទទួលស្គាល់ចំណងការទូតគឺថានៅបន្តជាមួយគ្រប់ប្រទេសទាំងអស់នេះគឺជាកិច្ចការសំខាន់ទី2មិនត្រឹមតែរក្សាចំណងមិត្តភាពជាមួយការទូតថ្មីទេក្នុងចំនួននេះខ្ញុំក៏បានជួបជាមួយនឹងនាយករដ្ឋមន្ត្រីប្រទេសកោះឃុកដែលជាប្រទេសមួយនៅអាស៊ីប៉ាស៊ីហ្វិកនៅក្នុងសមុទ្រមហាសមុទ្រប៉ាស៊ីហ្វិកគាត់មកជាតំណាង18កោះទៀតដែលមានប្រជាជនទៅដែលយើងមិនទាន់មានទំនាក់ទំនងការទូតហើយកិច្ចជួបគ្នានេះនឹងបើកច្រកដើម្បីភ្ជាប់ទំនាក់ទំនងការទូតជាមួយកោះគុកនេះដូចជាជាមួយនឹងបណ្ដាកោះផ្សេងទៀតនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកអញ្ចឹងមិនត្រឹមតែរក្សានៅទំនាក់ទំនងការទូតជាមួយគ្រប់បណ្ដាប្រទេសទាំងអស់ដែលមានទេថែមទាំងបើកច្រកសម្រាប់ទទួលបើកនៅការទូតបន្ថែមទៀតជាមួយបណ្ដាប្រទេសក្នុងតំបន់ថែមទៀតនេះការងារដែលខ្ញុំធ្វើឥឡូវការងារទី2គឺការងារនយោបាយកិច្ចការងារនយោបាយកិច្ចការនយោបាយគឺក្នុងនាមជាប្រទេសមួយដែលជាសមាជិកអង្គការសហប្រជាជាតិជាប្រទេសមួយសមាជិកអាស៊ាននិងជាប្រទេសអធិបតេយ្យភាពមួយដែលផលប្រយោជន៍ជាតិរបស់យើងក៏ត្រូវពាក់ព័ន្ធជាមួយផលប្រយោជន៍តំបន់ខ្ញុំទៅដើម្បីបញ្ជាក់ជំហរកម្ពុជាទៅលើគោលនយោបាយសំខាន់សំខាន់ដែលមានពាក់ព័ន្ធនឹងតំបន់និងលើសកលលោកហើយជាពិសេសនៅក្នុងតំបន់យើងតែម្ដងការបញ្ចេញជំហរអំពីការប្រួយបារម្ភនិងកង្វល់ពាក់ព័ន្ធទៅស្ថានភាពដែលឡើងកម្ដៅជាពិសេសมันចង់ឃើញនៅការវិវត្តខ្លាយទៅជាមានសង្គ្រាមអស្ថិរភាពដែលប៉ះពាល់ដល់សេដ្ឋកិច្ចនៅក្នុងតំបន់នឹងការវិវត្តទៅទីហើយខ្ញុំក៏បានចូលរួមដើម្បីបញ្ជាក់អំពីជំហរនិងគោលនយោបាយរបស់កម្ពុជាដែលចូលរួមនៅក្នុងការថែរក្សាសុខសន្តិភាពកសាងស្ថិរភាពក្នុងតំបន់និងវិបលភាពដើម្បីប្រទេសយើងរួមគ្នាជាមួយគ្រប់ប្រទេសនៅក្នុងតំបន់និងលើសកលលោកបានទទួលនៅភាពជោគជ័យខ្ញុំតែដើម្បីបញ្ចេញនៅជំហរនយោបាយរបស់កម្ពុជានឹងការប្រជាធិបតេយ្យរបស់កម្ពុជានៅក្នុងការចូលរួមជាបេក្ខភាពមួយជាសមាជិកមួយដ៏ល្អនៃសហគមន៍ពិភពលោក
ដើម្បីបន្តថែរក្សាសុខសន្តិភាពស្ថិរភាពនិងជំរុញការអភិវឌ្ឍនិងការភ្ជាប់ទំនាក់ទំនងរវាងប្រជាជននិងប្រជាជនលើគ្រប់វិស័យនេះគឺជាអ្វីដែលខ្ញុំធ្វើនៅលើនេះចំពោះក្រៅពីពហុភាគីខ្ញុំក៏ជួបជាមួយទ្វេភាគីដើម្បីបង្ហាញចំហនយោបាយគោលនយោបាយរបស់កម្ពុជាជាមួយទំនាក់ទំនងជាមួយបណ្ដាប្រទេសមួយចំនួននៅក្នុងអាស៊ានចិនជប៉ុនកូរ៉េនិងដែរប្រទេសមហាអំណាចផ្សេងទៀតដែលយើងមានលទ្ធភាពជួបហើយពេលដែលខ្ញុំទៅប្រជុំ UN នៅថ្ងៃទី20ជាងកម្ពុជានឹងត្រូវជួបជាមួយនឹងថ្នាក់ដឹកនាំអាយដាមអគ្គលេខាធិការអង្គការសហប្រជាជាតិជួបជាមួយនឹងមន្ត្រីជាន់ខ្ពស់របស់សហរដ្ឋអាមេរិកជួបជាមួយអ្នកធុរកិច្ចអាមេរិកនិងមន្ត្រីប្រទេសមួយចំនួនតាមទៀតដែលយើងមិនមានពេលជួបដល់ពេលនេះដើម្បីបញ្ជាក់ចំហនឹងការទំនាក់ទំនងរបស់យើងបញ្ជាក់ឲ្យច្បាស់ប្រទេសយើងជាប្រទេសមិនធំទេតែយើងក៏ជាប្រទេសមិនតូចដែរប៉ុន្តែសម្លេងរបស់ប្រជារដ្ឋកម្ពុជាសម្លេងរបស់កម្ពុជាគឺជាប្រទេសមួយឯករាជ្យអធិបតេយ្យភាពនិងមានអំណាចនិងមានស្មារតីភាពជាមួយបណ្ដាប្រទេសផ្សេងទៀតអញ្ចឹងគ្រប់គោលនយោបាយរបស់យើងក៏ត្រូវតែបញ្ចេញឲ្យអន្តរជាតិដឹងឮព្រោះយើងក៏ជាអ្នកតួអង្គម្នាក់ដែលបានចូលរួមនៅក្នុងការជួយទៅដល់សន្តិភាពសន្តិសុខនៅក្នុងពិភពលោកផងដែរតាមរយៈការថែរក្សាសន្តិភាពផ្ទៃក្នុងរបស់យើងការដើរតួនាទីសហការជាមួយប្រទេសក្នុងតំបន់ថែរក្សាសន្តិភាពស្ថិរភាពប្រឆាំងអក្រិតកម្មឆ្លងដែនហើយយើងក៏បានបញ្ជូនកងកម្លាំងថែរក្សាសន្តិភាពយើងទៅតាមប្រទេសច្រើនណាស់ដើម្បីចូលរួមថែរក្សាសន្តិភាពអញ្ចឹងយើងក៏ជាប្រទេសមួយដែលសំខាន់អញ្ចឹងគោលជំហរនយោបាយរបស់យើងគឺត្រូវបញ្ចេញហើយបញ្ចេញនៅក្នុងភាពស្មារភាពជាមួយមេដឹកនាំប្រទេសទាំងមហាអំណាចទាំងប្រទេសតូចទាំងអស់នេះគឺអ្វីដែលយើងបានធ្វើហើយការងារទី3គឺការងារសេដ្ឋកិច្ចដែលខ្ញុំធ្វើក្នុងពេលជាមួយគ្នានិយាយរួមពាក្យខ្លីគឺដើរតាក់មួយគឺដើរតាក់មួយក្នុងរយៈពេលនេះបងប្អូនបានឃើញហើយការជួបគ្នាបន្ថែមទៅលើការបញ្ចេញចំហនយោបាយការទូតនៅក្នុងក្របខ័ណ្ឌពហុភាគីក្នុងក្របខ័ណ្ឌទ្វេភាគីឬត្រីភាគីក៏បានចូលរួមនៅក្នុងកម្មវិធីផ្សេងកម្មវិធីវិស័យឯកជនកម្មវិធីជាសកស័យនៅក្នុងការចុះហត្ថលេខាតំណាក់តំណងរវាងក្រសួងកសិកម្មយើងជាមួយកសិកម្មឥណ្ឌូនេស៊ីការចុះគេថា MOU របស់យើងជាមួយគេថាវិស័យឯកជនយើងជាមួយវិស័យឯកជនហ្វីលីពីនខ្ញុំជួបជាមួយបណ្ដាប្រទេសផ្សេងៗនៅក្នុងការងារនេះ